Assalamu alaykum warahmatullahi wabarakatuh. Uh, Alhamdulillah ថ្ងៃយប់ជួបជាមួយនឹងប្រភេទអតវៈចំណុចទី2គឺ al-badal អញ្ចឹងយើងមូលយមនៃរបស់ al-badal គឺជា tabi' dal នៅបន្ទော်ពី isim មួយទៀតអញ្ចឹងវាមានទូននីទីតូរីសឬក៏ tabyin របស់ isim ដែលនៅខាងមុខវានោះគលេចតែមើលឧទាហរណ៍ អឺដ <out> no <Sessas> <suss crédulas> ែលខ <cose78> but... <sab�> <sharploud> ្ញុំបានលើកឡើងនៅក្នុងវីដេអូនេះគឺទី1ឧទាហរណ៍ទី1 Al-Khalifatu 'Umaru 'Adilun អញ្ចឹងយើងឃើញថា 'Umar គឺជាអ៊ីស៊ីមមួយដែលមានវត្ថមានបន្ទាប់ពី Al-Khalifah អ៊ីស៊ីមមួយទៀតដែលដែលពាក្យ 'Umar នោះគឺជាបដិលគឺជាបដិលទៅឲ្យពាក្យ Al-Khalifah ដែលនៅខាងមុខនោះអញ្ចឹង Al-Khalifah គឺមូបតលមីនហូហើយ 'Umar គឺជាបដិល و قرات الكتاب نصفه قرات الكتاب نصفه نصفه بدل هاي نصفه بدل الكتاب نصفه بدل هاي الكتاب مبدل منه وصلت السياره القطار យើងបានពាក្យ al-qitaru គឺជាបដលដែលវាបដលទៅឲ្យ as-sayyarah វាបដលទៅឲ្យ piy as-sayyarah ដូច្នេះ piy as-sayyarah គឺជា mubdal minhu ហើយ piy al-qitaru គឺជាបដលគឺជាបដលកន្លែងនេះខ្ញុំសរសេរថា hukmuhu មានន័យថាហុកមរបស់បដល អធិថាគំរូរបស់ بدل វាយ៉ាងមួយយើងមើលកន្លែងនេះគឺអាយយតសបាអូពីអ៊ីអរ៉ាប៊ីនេះថា بدل វាតាមអ៊ីសឹមដែលនៅខាងមុខវានៅក្នុងការបំរែបំរួលនៃហារកាអារ៉ាប់កន្លែងនេះខ្ញុំលើកឧទាហរណ៍ដូចខាងដើមដែរអល់ខាលីហ្វាតូឧម៉ារូអាឌីលុនអល់ខាលីហ្វាគឺជាមូបតលមីនហូហើយឧម៉ារគឺជាបដលអញ្ចឹងបដលនេះយើងបានលើកឡើងនៅក្នុងខាងដើមថាវាគឺជាតាប្យៈ អ៊ុំមរ៍គឺជាតាបៀគឺជាអ៊ីសឹមដែលតាមអ៊ីសឹមដែលនៅខាងមុខវានៅក្នុងការបំរែបំប្រួលនៃហរកាតុលអារ៉ាប៊ីយ៍អ៊ុំមរ៍យើងឃើញថាគឺជាអ៊ីសឹមដែលមារហ្វូដោយសារតៃអល់ខាលីហ៍គឺជាអ៊ីសឹមដែលមារហ្វូបានន័យថាកន្លែងនេះអ៊ុំមរ៍គឺជាគឺជាបដលដែលមារហ្វូដោយសារតៃមាត់ស្បូដោយសារតែមូបដលមីនហូគឺជាអ៊ីសឹមដែលមារហ្វូ ri'a qara'atul kitaba nisfahu ye koen tha pi nisfahu គឺជាតាបគឺជាបដលដល់ mansub ដោយសារតែ pi alkitab មជ្ឈបួររបស់វាបាទនេះថាបាទនេះថា alkitab មជ្ឈបួរគឺក៏ mubdal minhu នឹងគឺជា isim dal mansub ចឹងតាបក៏ជា isim dal mansub ដូចគ្នាវីដេអូក្រោយយើងនឹងលើកឡើងអំពីប្រភេទរបស់បដល inshallah ta'ala